សួស្តីអ្នកគ្នាវិលជួបគ្នាម្ដងទៀតហើយបាទអញ្ចឹងនៅក្នុងវីដេអូមួយនឹងដែរគឺខ្ញុំនឹងបង្ហាញអ្នកគ្នាទាក់ទងជាមួយនឹងប្រភេទស្នាមឆ្នោតនៅលើសម្លៀកបំពាក់ឬក៏វត្ថុប្រើប្រាស់ផ្សេងៗជាភាសាអង់គ្លេសអូខេដែលប្រភេទស្នាមឆ្នោតទាំងហ្នឹងគឺខ្ញុំទទួលបានពីគ្នាយើងដែលបាន comment សួរនៅក្នុងវីដេអូមុនហើយក៏សូមអរគុណគ្នាយើងមែនទែនដែលបាន comment សួរអញ្ចឹងរាល់ចម្ងល់ទាក់ទងជាមួយនឹងភាសាអង់គ្លេសអ្នកគ្នាអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំហើយខ្ញុំនឹងព្យាយាមបង្កើតជាវីដេអូដើម្បីចែកម្លែកដល់អ្នកគ្នាវិញអូខេ so what are those words អូខេអញ្ចឹងពាក្យទាំងហ្នឹងគឺមានដូចជាពាក្យទី1គឺ stripped ពាក្យទី2គឺ polka-dot ពាក្យទី3គឺ plaid ពាក្យទី4គឺ checked ពាក្យទី5គឺ spectacles អូខេអញ្ចឹងចង់ដឹងថាតើពាក្យទាំង5ហ្នឹងបាទមានអត្ថន័យយ៉ាងណាបាទមានលក្ខណៈខុសគ្នាយ៉ាងណាហ្នឹងអូខេ so let me start alright so now let me begin with our first word អូខេអញ្ចឹងខ្ញុំសូមចាប់ផ្ដើមពាក្យទី1របស់យើងគឺពាក្យថា stripped បាទអញ្ចឹងពាក្យថា strip ហ្នឹងគឺថ្នាក់ពាក្យរបស់វាគឺជា adjective ដែលមានអត្ថន័យថា a long narrow line of color or zebra color អញ្ចឹងមានន័យថាគឺជាប្រភេទបន្ទាត់បាទបន្ទាត់នៃពណ៌បាទតូចហើយវែងអ្នកគ្នាឃើញនៅក្នុងរូបហ្នឹងហើយបាទអញ្ចឹងឬក៏យើងហៅមួយយ៉ាងទៀតថាជាកាឡាសេបកងអ្នកនេះកាឡាកាត់វិញណាអ្នកគ្នាឃើញនៅក្នុងរូបហើយអញ្ចឹងចំពោះពណ៌របស់វាគឺស៊ីសងទៅតាមការច្នៃម៉ូដអ្នកនេះអញ្ចឹងជួនកាលនៅក្នុងសម្លៀកបំពាក់ខ្លះឬក៏វត្ថុប្រើប្រាស់ខ្លះគេមានលេងពណ៌អីចឹងណាអញ្ចឹងអាស្រ័យទៅលើបាទទៅលើការច្នៃរបស់គេប៉ុន្តែតេតូចជាមួយនឹងស្នាមឆ្នោតហ្នឹងកាលណាតើអ្នកគ្នាឃើញប្រភេទស្នាមឆ្នោតអញ្ចឹងមិនថាបញ្ចូលមិនថាបដេទេគឺភាសាអង់គ្លេសគេហៅថា stripped បាទអូខេអញ្ចឹងយើង let's move to another word ពាក្យទី2របស់យើងគឺពាក្យថា polka-dot បាទ polka-dot អញ្ចឹងថ្នាក់ពាក្យវាជា noun ដែលមានអត្ថន័យថា one of many small round marks that stay together អញ្ចឹងមានន័យថាគឺជាប្រភេទនៃស្នាមមូលដែលវានៅជិតគ្នាដែលគ្នាយើងភាគច្រើនហៅអាហ្នឹងបើថាខ្ញុំចូលចិត្តហៅថាពោជីចក់នេះឬក៏ស្នាមអាចរីបាទអញ្ចឹងវាមានមូលអញ្ចឹងណាបាទអញ្ចឹងកាលណាតអ្នកគ្នាឃើញប្រភេទស្នាមមូលអញ្ចឹងបាទនៅលើសម្លៀកបំពាក់អញ្ចឹងគឺអាស្នាមទាំងហ្នឹងអង់គ្លេសគេហៅថា polka-dot អូខេបាទអ្នកគ្នាអាចមើលនៅក្នុងរូបនេះបានបាទអូខេ so let's move to another word បាទពាក្យទី3របស់យើងគឺពាក្យថាបាទ plaid បាទអញ្ចឹងពាក្យហ្នឹងគឺមានអត្ថន័យថាមានថ្នាក់ពាក្យជា noun បាទដែលមានអត្ថន័យថា have more than two colors and more variety in their strip layouts they sometimes have the same pattern in the warp and webbed បាទអញ្ចឹងគឺមានន័យថាគឺជាប្រភេទស្នាមឆ្នោតបាទប្រភេទស្នាមឆ្នោតមានស្នាមឆ្នោតច្រើននេះទាំងស្នាមឆ្នោតឈរហើយនិងស្នាមឆ្នោតដេកបាទដែលចំពោះពណ៌វិញគឺវាមានចាប់ពី2ឡើងទៅបាទពណ៌នេះចាប់ពី2ឡើងទៅអ្នកគ្នាឃើញនៅក្នុងរូបហ្នឹងហើយបាទវាមានអាស្នាមបន្ទាត់ឈរហើយនិងស្នាមបន្ទាត់ដេកហើយវាមានពណ៌អ្នកគ្នាឃើញមានពណ៌ក្រហមមានពណ៌ខ្មៅបាទវាមានពណ៌នឹងទឹកសមុទ្រពណ៌ខៀវអញ្ចឹងណាអញ្ចឹងកាលណាតអ្នកគ្នាឃើញប្រភេទស្នាមឆ្នោតបែបអញញ៉ៃអញ្ចឹងមានន័យថាស្នាមឆ្នោតច្រើនហើយមានពណ៌ច្រើនអញ្ចឹងភាសាអង់គ្លេសគេហៅថា plaid បាទ plaid អូខេអ្នកគ្នាអាចមើលនៅក្នុងអាវនឹងបានបាទមានស្នាមឆ្នោតមានកងិចកងងមានអីនេះអាវ Berry Love នេះបាទដែល3ភាសាហ្នឹងបាទអូខេអញ្ចឹងឥឡូវយើងចូលទៅដល់ពាក្យមួយទៀតគឺពាក្យថា checked បាទ checked បាទអូខេអញ្ចឹងថ្នាក់ពាក្យរបស់វាគឺជា adjective គុណនាមដែលមានន័យថា check are two colors and have the same strip pattern in the warp and the webbed អូខេអញ្ចឹងវាមានន័យថាchecked ហ្នឹងគឺជាប្រភេទស្នាមឆ្នោតដូចគ្នាដែរប៉ុន្តែវាមានស្នាមឆ្នោតប្រឈោហើយនឹងដេកប៉ុន្តែវាអត់សូវញ៉ៃដូចplaid ហ្នឹងទេបាទអ្នកគ្នាអាចឃើញនៅក្នុងរូបហើយវាមានលក្ខណៈស្នាមឆ្នោតកាត់គ្នាដែរប៉ុន្តែវាមើលទៅស្រឡះជាងបាទហើយពណ៌របស់វាភាគច្រើនគឺមានតែ2ពណ៌ទេ
bà miền tập pi bùa thì bà ok chẳng này khi ai mưa nó không rủ nâng bán bà cái nào tại khi sang năm trong lúc phết nâng cứ bà checked bà có thể phết sang năm trong là nhẹ nhảy trơn anh nâng cứ Plaid bà hai biết trong coi kì bà này này biết trong coi kiến cứ mà mình chỉ sang năm trong tế bà về cứ chia quen tả bà đại vì sao lấy hàng thả spectacle and glasses are both the same chẳng bên đây thả chụp ở bên ta nâng những ai vậy thả glasses các bạn những ai đây thả spectacle các bạn ok chẳng việc thằng pram bao nhiêu nâng cứ miền tây phần nâng ok thank you everyone for watching my video và hãy số một con khi mình tới để bàn tạo nàn video bọc trong tạm biệt một đội job hay yep I want to say thank you guys and see you in the next video bye bye